នេះជាកិច្ចសហប្រតិបត្តិការរវាងស្ថាប័នបញ្ញត្តិករក្នុងវិស័យអគ្គិសនីរបស់កម្ពុជាជាមួយនឹងសហរដ្ឋអាមេរិកបញ្ញត្តិករមានន័យថាជាស្ថាប័នមួយដែលត្រួតពិនិត្យនៃនឹងគ្រប់គ្រងការផ្ដល់សេវាអគ្គិសនីរបស់អ្នកធ្វើអាជីវកម្មអគ្គិសនីហើយនឹងក៏ជាអាជ្ញាកណ្ដាលរវាងអ្នកប្រើប្រាស់ជាមួយនឹងអ្នកផ្ដល់សេវាអញ្ចឹងហើយបានជាបញ្ញត្តិកររវាងប្រទេសទាំងពីរនេះបានសហប្រតិបត្តិការគ្នាហើយយើងបានធ្វើតាំងពីឆ្នាំ2015ឥឡូវនេះ2017យើងធ្វើបាន5ដងហើយបាទជាលទ្ធផលទទួលបានយ៉ាងម៉េចដែរជាលទ្ធផលនេះគឺជាការផ្លាស់ប្ដូរយោបល់រវាងបញ្ញត្តិករទាំងពីរប្រទេសអញ្ចឹងកាលណាយើងមានបញ្ហាអីដែលស្រួចស្រាវយើងលើកជាប្រធានបទដើម្បីផ្លាស់ប្ដូរយោបល់គ្នាហើយជាធម្មតាបញ្ញត្តិករនៅប្រទេសអាមេរិកគេមានប្រវត្តិរបស់គេរាប់រយឆ្នាំហើយអញ្ចឹងគេមានបទពិសោធន៍ច្រើនជាងយើងអញ្ចឹងកាលណាយើងដូចជាកម្មវិធីថ្ងៃនេះអញ្ចឹងគឺថាជាកម្មវិធីមួយដែលយើងកំពុងតែចាប់ផ្ដើមអនុវត្តគឺការបញ្ចូលនៅការអភិវឌ្ឍធម្មពលពលិព្រះអាទិត្យចូលទៅក្នុងបណ្ដាជាតិរបស់យើងអញ្ចឹងជាអ្វីដែលថ្មីអញ្ចឹងយើងត្រូវការអ្នកដែលចេះដឹងមុនដូចជាសហរដ្ឋអាមេរិកនេះផ្លាស់ប្ដូរយោបល់ជាមួយយើងតើអ្វីខ្លះដែលជាការលំបាកអ្វីខ្លះដែលជាការងាយស្រួលអញ្ចឹងបានខ្ញុំបញ្ជាក់ប្រាប់គាត់មិញថាយើងនឹងរៀបចំលិខិតបទកថាទៅតាមអ្វីដែលជាស្ថានភាពជាក់ស្ដែងរបស់ប្រទេសកម្ពុជាអញ្ចឹងការផ្លាស់ប្ដូរយោបល់នេះគឺជាទុនមួយសម្រាប់យើងយកទៅគិតថាក្នុងស្ថានភាពប្រទេសកម្ពុជាយើងអញ្ចឹងតើយើងត្រូវរៀបចំលិខិតបទកថាយ៉ាងដូចម្ដេចអេដាមក្រៅពីការពិភាក្សានៅក្នុងកិច្ចប្រជុំអញ្ចឹងហើយខាងសហរដ្ឋអាមេរិកគេមានកំណត់ទិសដៅគោលដៅណាដែលទាញយកធម្មពលអគ្គិសនីពីប្រទេសនោះដែរទេអេដាមអត់ទេអានឹងសាច់តែយើងគេគ្រាន់ផ្ដល់នៅបទពិសោធន៍របស់គេថានៅប្រទេសគេគេធ្វើយ៉ាងម៉េចហើយយើងមានបញ្ហាអីខ្លះហើយបើយើងមានបញ្ហាអីការពិភាក្សាគ្នា3ថ្ងៃនេះគេនឹងទៅជែកថាយើងមានការលំបាកអីខ្លះហើយខ្ញុំគិតថាការឧទ្ទិសស្ងៀមទី1ពួកខ្ញុំបានឲ្យជំនាញការអមញ្ញាធរដែលគាត់អមញ្ញាធរជាង10ឆ្នាំហើយនេះគាត់ដឹងចឹងឲ្យគាត់ធ្វើបទឧទ្ទិសស្ងៀមមួយអំពីស្ថានភាពជាក់ស្ដែងរបស់ប្រទេសកម្ពុជាហើយនឹងការលំបាកនានាដែលពាក់ព័ន្ធនឹងការបញ្ចូលធម្មពលព្រះអាទិត្យព្រោះថាធម្មពលព្រះអាទិត្យពិតមែនតែជាធម្មពលស្អាតឥឡូវនេះថ្លៃវាកំពុងតែចុះថោកពិតមែនតែវាជាធម្មពលស្អាតហើយធម្មពលចុះថោកប៉ុន្តែវានៅមានកត្តាមួយចំនួនទៀតដែលយើងត្រូវប្រយ័ត្នប្រយែងឧទាហរណ៍ថាបញ្ហាបច្ចេកទេសបញ្ហាបច្ចេកទេសការបញ្ចូលធម្មពលព្រះអាទិត្យព្រោះធម្មពលព្រះអាទិត្យជាធម្មពលយើងហៅថាធម្មពល DC អញ្ចឹងការណា convert វាទៅជា AC វាមិនលលូនដោយអា sinusoid ដូចនេះទេអញ្ចឹងវាមានអាស៊ីមេទ្រីវាមានអីដែលជារលកបញ្ចូលទៅក្នុងហ្នឹងអញ្ចឹងយើងទៅពិនិត្យបញ្ហាហ្នឹងថាតើត្រូវបញ្ចូលប្រមាណដើម្បីកុំឲ្យពួកកម្លាំងអនុភាពនៃមនុស្សជាតិយើងនៅតូចតែបញ្ចូលច្រើនពេកវាទៅជាធ្វើឲ្យបាត់បង់គុណភាពនៃការប្រើប្រាស់ហើយគុណភាពយើងកំពុងអន់ស្រាប់ផងយើងបញ្ចូលខ្លាំងវាធ្វើឲ្យហើយទី2គឺយើងកំពុងតែធ្វើការអភិវឌ្ឍអញ្ចឹងបញ្ហាសុខភាពនឹងសំខាន់ណាស់ឧទាហរណ៍ខ្ញុំលើកឧទាហរណ៍ថាបើសិនជាមានកន្លែងមួយដាក់ដែលយើងអត់ដឹងនៅពេលដែលយើងបិទភ្លើងជួសជុលហើយអាផ្ទាំងសូឡាហ្នឹងភ្ជាប់មួយបណ្ដាយើងវាមិនត្រឡប់ទៅវិញយើងអត់បានខាំងទុកវាមិនធ្វើឲ្យប៉ះពាល់គ្រោះថ្នាក់ដល់អ្នកជួសជុលព្រោះយើងធម្មតាយើងបិទភ្លើងថាពីដើមទីទៅយើងអាចទៅជួសជុលបានហើយមិនអញ្ចឹង
ហើយចុះបើអានោះវាត្រឡប់មកវិញធ្វើម៉េចអញ្ចឹងអានឹងវាជាបញ្ហាបាទហើយបញ្ហាមួយទៀតគឺបញ្ហាផលប្រយោជន៍រវាងអ្នកផ្ដល់សេវានិងអ្នកប្រើប្រាស់ខ្ញុំលើកឧទាហរណ៍ថាយើងបានអ្នកផ្គត់ផ្គង់បានរៀបចំវិនិយោគខ្សែបណ្ដាញឧទាហរណ៍ថាអស់រាប់ម៉ឺនដុល្លារដើម្បីផ្គត់ផ្គង់ឲ្យផ្ទះប្រមាណ100ខ្នងប្រមាណ1000ខ្នងចុះបើគាត់ដាក់អាសូឡាប្រើប្រាស់ពេលថ្ងៃអស់ពាក់កណ្ដាលទៅអញ្ចឹងអា recover អាស្អីតែគាត់វិនិយោគធ្វើម៉េចវាមិនអញ្ចឹងហើយបានជាយើងក្នុងខ្ញុំក្នុងនាមអាជ្ញាកណ្ដាលយើងត្រូវរៀនសូត្រពីអាមេរិកផងអីផងតើគេចែកចម្លែកយ៉ាងម៉េចដើម្បីឲ្យការអភិវឌ្ឍបានផងហើយអ្នកផ្គត់ផ្គង់នោះក៏អាចពង្រីកព្រោះយើងចង់ពង្រីកអាហ្នឹងឲ្យអ្នកប្រើប្រាស់របស់យើងទូទាំងប្រទេសបានប្រើប្រាស់ទាំងអស់គ្នាអញ្ចឹងធ្វើម៉េចក្នុងនាមជាអាជ្ញាកណ្ដាលនេះធ្វើម៉េចឆ្នះឆ្នះទាំងអស់គ្នាអ្នកផ្ដល់សេវាក៏អាចទៅមុខរួចមានចំណេញតិចតួចសមស្របហើយអ្នកប្រើប្រាស់ក៏អាចប្រើប្រាស់ថាមពលស្អាតបានទាំងអស់គ្នានេះជាគោលបំណងនៃការប្រជុំថ្ងៃនេះអាយដាំរហូតមកដល់ពេលនេះនៅប្រទេសយើងតើមានបានអនុវត្តអំប្រើប្រាស់ថាមពលនៅខែដូចខ្ញុំបានបញ្ជាក់អម្បាញ់មិញហើយគឺយើងបានអនុញ្ញាតក្នុងការដេញថ្លៃនៅបវត្ត10មេហ្គាវ៉ាត់10មេហ្គាវ៉ាត់នៅជិតច្រកប្រទេសច្រកប្រទេសមានអនុស្ថានីយ៍មួយនៅបវត្តអញ្ចឹងយើងដាក់គឺជាគម្រោងយើងហៅថា pilot project pilot project គឺគម្រោងសាកល្បងមួយដើម្បីពិនិត្យថាតើការបញ្ចូល10មេហ្គាវ៉ាត់នេះវាមានយ៉ាងម៉េចព្រោះថាថាមពលពន្លឺព្រះអាទិត្យមិនមែនដូចយើងថាម៉ាស៊ីនចាក់តសាំងទៅយើងចង់បាន10មេហ្គាវ៉ាត់ចាក់សាំងរត់10មេហ្គាវ៉ាត់បានអនុអត់ទេអនុពលឹមឡើងស្មើនឹងយើងឃើញថ្ងៃស្មើនឹងបានប៉ុណ្្នឹងតែទៀតពពកមកបាំងតិចថយចុះអញ្ចឹងពេលដែលយើងកំពុងត្រូវការប្រើសម្រាប់ពពកមកបាំងយើងមិនបានប្រើអញ្ចឹងហើយបានយើងចង់សាកល្បងមើលឥឡូវនេះការអនុវត្តបាន 3-4 ខែនេះយើងកំពុងតែទៀងទិន្នន័យយើងរិកខតទិន្នន័យទាំងអស់ដើម្បីមើលថាតើវាឥទ្ធិពលប៉ះពាល់យ៉ាងម៉េចអីយ៉ាងម៉េចអាចដល់មកតាក់ទងនឹងតម្លៃប្រសិនបើយើងគិតតម្លៃនឹងពីវិជាបរតវាធូរថ្លៃជាងបើយើងប្រើអគ្គិសនីប្រើថាមកពលជាវារីអគ្គិសនីឬក៏ប្រេងហ្នឹងបាទអឺចំពោះបញ្ហាហ្នឹងបើសិនជាយើងមើលថាបើសិនជាវាថាអាហ្នឹងវាជាធម្មពលមួយដែលប្រសើរចំពោះជាពលរដ្ឋដាក់ប្រើគ្រប់គ្នាហើយហេតុអីបានចឹងពួកហ្នឹងវាមានតែពេលថ្ងៃបើសិនបើយើងដាក់ប្រើតែពេលថ្ងៃហើយប្រើទៅតាមពួកមានថ្ងៃខ្លាំងចាំប្រើខ្លាំងមានថ្ងៃខ្សោយចាំប្រើខ្សោយអាហ្នឹងបានអត់អីទេវាអាចថាថ្លៃថោកប៉ុន្តែបើចង់ប្រើពេលយប់ទៅដាក់អគុយដាក់អគុយវាថ្លៃចឹងហើយបានអ្នកប្រើប្រាស់រោងចក្រខ្លះគេឆ្លាតគេចង់ថាដាក់អានឹងប្រើប្រាស់ពេលថ្ងៃទៅពេលយប់ចាំយកពីអគិសនីហើយចឹងអគិសនីគ្នាមិនខាតបើធ្វើខ្សែមួយឲ្យរោងចក្រមួយហើយណែឯងប្រើអានោះពេលថ្ងៃឲ្យពេលចឹងវាត្រូវតែផ្លាស់ប្ដូរធ្វើម៉េចឲ្យឆ្នះឆ្នះដូចគ្នាអាយដាំនៅវត្តទីនបានប្រមាណក្នុងមួយថ្ងៃទីនបានប្រមាណគីឡូវ៉ាត់ឯដាំ10មេហ្គាវ៉ាត់មានន័យថា10000គីឡូវ៉ាត់បាទតែដល់ចាយទៅជាជនចំនួនប៉ុន្មានដែរបាទតែហ្នឹងបានតែនៅបវត្តទេហើយនៅបវត្តវាច្រើនជាង10មេហ្គាវ៉ាត់ទៀតអញ្ចឹងលើសពី10មេហ្គាវ៉ាត់យើងបញ្ជូនពីភ្នំពេញទៅហ្នឹងវាស៊ីនក្រូណាយជាមួយនឹងបណ្ដាញជាតិរបស់យើងគម្រោងហ្នឹងអនុវត្តសាឡបងប្រមាណឆ្នាំប្រមាណខែដល់អត់ទេយើងដាក់រហូតហ្នឹងប៉ុន្តែយើងគ្រាន់តែសាឡបងពិនិត្យមើលសិនបាទហើយឥឡូវនេះយើងកំពុងតែរៀបចំផែនការធំមួយទៀត
ដោយសារថាគម្រោងនៅបវត្តិនេះបានផ្ដល់នៅបទពិសោធន៍មួយសំខាន់ឲ្យយើងរៀនសូត្រទី1ពួកយើងគាត់ថ្ងៃនេះយើងចង់បានភ្លើងប្រភពភ្លើងថោកព្រោះដូចបងប្អូនដឹងហើយថាយើងចង់បញ្ចុះថ្លៃអគិសនីនេះឲ្យប្រជាពលរដ្ឋអញ្ចឹងហើយយើងចង់បានភ្លើងប្រភពភ្លើងនឹងកាន់តែថោកទៅថោកទៅបំពេញឲ្យថ្លៃដើមថោកហើយយើងអាចបញ្ចុះថ្លៃអញ្ចឹងការរៀបចំគម្រោងនៅបវត្តិនេះធ្វើឲ្យយើងរៀនសូត្របាននៅចំណុចមួយសំខាន់ណាស់អ្វីដែលតាក់ទងនឹងថ្លៃនេះគឺមានបញ្ហាដីបញ្ហាភ្ជាប់ទៅអនុស្ថានីយ៍បញ្ហាដីយើងដឹងហើយថាបើសិនយើងបើកឲ្យគេដេញថ្លៃទាំងមូលអ្នកដែលចង់ដេញថ្លៃនឹងទៅរត់ទៅដើមទិញដីធ្វើឲ្យដីឡើងថ្លៃហើយកាលណាដីឡើងថ្លៃគេមិនមែនយកលុយគេទៅទិញដីហើយអត់ចូលពីយើងទេគេបញ្ចូលទៅក្នុងថ្លៃដើមអានទី1ទី2បើសិនទៅរកអដីនៅជិតអនុស្សាវរីយ៍បានអ្នកខ្លះទៅរកអដីនៅឆ្ងាយអញ្ចឹងអាការភ្ជាប់ពីអានឹងទៅនេះវាកាន់តែឆ្ងាយទៅធ្វើឲ្យអស់ថ្លៃដើមនឹងក៏ច្រើនដែរអញ្ចឹងហើយបានជាឥឡូវនេះអគិសនីកម្ពុជាជាមួយនឹង ADB បានរួមគ្នាថាយើងឡើងធ្វើអញ្ចឹងហើយដើម្បីផលប្រយោជន៍របស់ប្រជាជាតិទាំងមូលកម្ពុជាទាំងមូលអញ្ចឹងយើងធ្វើជា Solar Farm ដែលមានទំហំឧទាហរណ៍ថា100មេហ្គាវ៉ាត់ឬ200មេហ្គាវ៉ាត់ហើយ EDC ជាបង្គោលពួក EDC អ្នកកាន់បណ្ដាជាតិអញ្ចឹងត្រូវសិក្សាមើលថាកន្លែងណាដែលជាមជ្ឈមណ្ឌលត្រូវបញ្ចូលពួកធម្មតាអាការបញ្ចូលហ្នឹងក៏វាពាក់ព័ន្ធដែរបញ្ចូលនៅឆ្ងាយវាធ្វើការបាត់បង់តាមខ្សែអីហ្នឹងវាធ្វើឲ្យនេះអញ្ចឹងត្រូវមើលថាកន្លែងណាបញ្ចូលពេលធ្វើអនុស្សាវរីយ៍នឹងហើយរៀបចំដីទុកជាស្រេចព្រោះដីវានៅថោកអញ្ចឹងរត់រៀបចំដីទុកជាស្រេចនៅជុំវិញអនុស្សាវរីយ៍ហ្នឹងដើម្បីដាក់សូឡាហ្នឹងឧទាហរណ៍ថា100ឬ200មេហ្គាវ៉ាត់ហើយបើយើងត្រូវការ20ឬ30មេហ្គាវ៉ាត់ប្រចាំឆ្នាំយើងដេញថ្លៃទៅកាត់តភ្ជាប់ជាមួយអនុស្សាវរីយ៍ហើយចិត្តម្លងឧទាហរណ៍ថាតាម1គីឡូចំណាយអស់លុយតន្តិចណាហើយដីយើងរៀបចំមុនទៀតថោកណាអញ្ចឹងអានេះជារបស់រត់អញ្ចឹងអ្នកមកដេញថ្លៃឧទាហរណ៍ឆ្នាំនេះដាក់20 30ណែឯងយកតែហ្នឹងមកដាក់មកឲ្យភ្ជាប់ឲ្យខ្ញុំនៅហ្នឹងតែម្ដងអញ្ចឹងបានថ្លៃថោកដែលអាចជួយដល់ប្រជាជនហើយឧទាហរណ៍200ដេញថ្លៃឲ្យបាន7ឆ្នាំអីចឹងនេះជាគម្រោងបន្ទាប់ទៀតដែលយើងបានរៀនសូត្រពី pilot project ដែលយើងធ្វើនៅបវត្តិអញ្ចឹងយើងគិតថាអ្វីដែលយើងរៀនសូត្របានយើងផ្ដល់អាផ្លែផ្កានេះទៅដល់ប្រជាពលរដ្ឋយើងតាមការបញ្ចុះថ្លៃបាទខ្ញុំសូមគោរពអរឆ្នាំ2020ថ្ងៃនេះបានគូដើររបស់កម្មការបានដូចជាញាតិធូរពីស្នីទេតើតើប៉ុណ្ណឹងការចែកចាយពីស្នីទៅដល់បាត់ណាក់ពីអរវិជ្ជាពលរដ្ឋរហ័នតាដែរឥឡូវនេះបើយើងមើលទៅលើការដែលយើងរៀបចំបណ្ដាញនេះយើងបាន 81.6% ហើយអញ្ចឹងក្នុងឆ្នាំកន្លងមកនេះដែលយើងផ្ទៀងផ្ទាត់មកតែលបឿនប៉ុន្មានឆ្នាំទៅនៅចុងឆ្នាំ2016 2011វាបាន 74.74 ឥឡូវនេះយើងបាន81មានន័យថាប្រហែលជា 7% ប្រសិនបើយើងធ្វើតាមលបឿនហ្នឹងយើងសង្ឃឹមថាអាចនឹងជិតមិនអស់ទេព្រោះថាជាធម្មតាក្នុងប្រទេសទាំងមូលវាមិនអាចអស់ទេវានៅតំបន់ឧទាហរណ៍ថាភូមិមួយវានៅចុងភូមិបុតំបន់ព្រៃវិញអ្នកខ្លះដែលទៅនៅជើងភ្នំទៅអីវាមិនអាចនេះទេប៉ុន្តែអ្វីដែលយើងសង្ឃឹមហ្នឹងគឺថាសប្តាហ៍នេះយើងបានផ្ដល់អាជ្ញាប័ណ្ណឲ្យអ្នកកាន់អ្នកចែកចាយរបស់យើងហ្នឹងផ្ទ
ទីដីដែលយើងបានផ្ដល់នោះវា90 97 97 60ជាងអញ្ចឹងនៅសល់តែ2%ជាងទៀតតាយើងបានផ្ដល់ហើយប៉ុន្តែធម្មតាការផ្ដល់ព្រំដែនអាជ្ញាបានឲ្យទៅអ្នកនេះមួយយើងដាក់លក្ខខណ្ឌថា2ឬ3ឆ្នាំអ្នកឯងត្រូវវិនិយោគអស់បាទបត់អស់យើងយកវិញអញ្ចឹងអាហ្នឹងយើងឃើញថា2ទៅ3ឆ្នាំបើសិនជាយើងផ្ដល់លើហ្នឹង97%នេះហើយនៅសល់តែ2%ទៀតទេអញ្ចឹងយើងសង្ឃឹមថាអា97ហ្នឹងអាចបានព្រោះថាគាត់ទទួលពីយើងហើយគាត់ត្រូវថាវិនិយោគយ៉ាងហោចណាស់យឺតបន្តិចតួចទេអញ្ចឹងឆ្នាំ2020ហ្នឹងយើងសង្ឃឹមយ៉ាងហោចណាស់ក៏បានត្រឹមប៉ុណ្្នឹងដែរបើសិនជាអត់លូតទៅទៀតបានត្រឹមតែស្អីដែលយើងឲ្យរួចហើយនឹងដែរ97គេវា6ហ្នឹងឯដំតាក់ទងទៅនឹងគុតគងអគិសនីនៅតាមភូមិឋានហ្នឹងគាត់អាចគាត់បានគ្រប់ទៅតាមគោលការណ៍របស់ខាងអញ្ញាធិការអគិសនីដែរតាក់ទងនឹងតម្លៃស្អីជាដើមហ្នឹងបាទបញ្ហាថ្លៃយើងឃើញថាឥឡូវនេះបញ្ហាថ្លៃដូចជាមិនមានអ្នកណាហ៊ានរំលោភអីទេប៉ុន្តែបញ្ហាមួយដែលយើងសប្តាហ៍នេះកំពុងតែធ្វើក្តុំក្តាំងខ្លាំងគឺបញ្ហាយកលុយក្រៅអ្វីដែលបានកំណត់ពីមុនយើងធ្វើទៅតាមថាយើងចាប់បានអ្នកណាយើងធ្វើពីនៃអ្នកនឹងយើងអីប៉ុន្តែឥឡូវនេះដើម្បីឲ្យវាទលាយយើងអំពាវនាវឲ្យប្រជាជនចូលរួមមួយយើងចូលរួមយ៉ាងម៉េចយើងបានប្រកាសនៅក្នុង page Facebook របស់អាជ្ញាធរគិសនីកម្ពុជាថាយើងអំពាវនាវប្រជាជនទាំងអស់គឺថាចង់បង់លុយតាមរៀលក៏ត្រូវមានវិក័យប័ត្រដែរហើយបើគេមានវិក័យប័ត្របង់ឲ្យគេចុះប៉ុន្តែបង់ហើយយកវិក័យប័ត្រហ្នឹងផ្ញើមកឲ្យយើងខ្ញុំវិញដើម្បីខ្ញុំពិនិត្យមើលថាតើត្រូវអត់ហើយបើអត់ត្រូវទី1កត់ត្រាចូលក្នុងកំហុសទី2សងគេទី3ពិន័យទៀតបើសិនជាយូរយើងដឹងហើយថាក្នុងច្បាប់បានអនុញ្ញាតឲ្យយើងខ្ញុំពិន័យពិន័យពី400,000រៀលដល់400,000រៀលក្នុងមួយថ្ងៃនៃការប្រព្រឹត្តខុសអញ្ចឹងបើអ្នកណាដែលព្រមអញ្ចឹងហើយមានប្តឹងអញ្ចឹងបើថាមួយអាទិត្យគុណទៅបើថាស្រាល400,000គុណនឹង7ថ្ងៃទៅអញ្ចឹងអានេះគឺជាអ្វីដែលយើងចង់ថាជាពលរដ្ឋប៉ុន្តែជាពលរដ្ឋយើងឥឡូវនេះគាត់ហាក់ដូចជាគាត់ខឹងប៉ុន្តែក្នុងប្រែជាសាសនារបស់យើងតម្រូវឲ្យយើងត្រូវតែល្អត្រូវតែអីចឹងគាត់អត់សូវហ៊ានដូចប្រជាជននៅអាមេរិកទេប៉ុន្តែយើងចង់ថាទោះបីថាគាត់មានការយោគយល់មានអីមិនដល់ប៉ុន្តែទីមួយដែលយើងចង់ឲ្យគាត់ជួយធ្វើយើងហ្នឹងគឺថាតែមរៀលក៏ត្រូវទាវិក័យប័ត្រដែរអត់វិក័យប័ត្រកុំបងឲ្យសោះហើយបើគេមិនតឲ្យគេបិទភ្លើងគេអីប្តឹងមកយើងខ្ញុំភ្លាមតាម Facebook យើងខ្ញុំនឹងចាត់ការភ្លាមបើសិនជានាំគ្នាចូលរួមទាំងអស់នេះខ្ញុំគិតថាបំបត្តិបានបំបត្តិបានពោះអាយុអញ្ចឹងមិនមែនតែកែធំធំរបស់អ្នកកញ្ញាបានទេព្រោះថាបើយើងលុបអាញាបានខាតច្រើនណាស់ខាតច្រើនជាងអាយុច្រើនទៅបុគ្គលិកមន្ត្រីក្បិចកប៉ុកខាងក្រោមអញ្ចឹងយើងចង់បំបត្តិពួកហ្នឹងអរគុណបាទបាទ